ណែសួស្តីអ្នកនាង ចាអេអេលោកមិនឡើយវាយគាត់ចឹង កុំចែកទៅរឿងខ្ញុំអានេះវាជាពាក់លុយខ្ញុំមកមើលអញប្លែកដៃមើលអូស្លាប់ណាស់ដៃជាប់ចឹងណា អឺអញថាពីអ្នកហ្នឹងពាក់អាវសង្ខ្វាសេមកវាយគ្នាកដាវាហ្នឹង មិនបៀកោបាត់ ជាតិណាដូចក្រែមកៃខែប្រាំងចឹងហើយទៅញាប់អុកអញមកអញសន្លប់តន់ឆ្អែតផង មិនដែរអាណាស្លាប់អញស្លាប់នឹងចង់ខុសទៀតអាណាស្លាប់លើគេពុបឲ្យធ្វើអូមួយមួយមួយចឹងស្លាប់គេស្លាប់តើងហ្មង ហើយបើទៅវាបាននេះ អើមែនតាឥឡូវអញដងនេះអញដងមកនៅចាំអញនឹងណាអឺអ្នកនាង ចា អឺខ្ញុំចង់សួរអ្នកនាងរឿងមួយអឺ រឿងអី ហេហើយកាលមកវិញអញ អញជួបបរិយអស់ម្ដើមសិន ងំអីតម្រុំអញជួបបរិយអស់ម្ដងអញអស់បរុងនិយាយមួយគេនោះ អីទៀត បាយអញលើមក វាជាពាក់លុយខ្ញុំបាណោ ហេហេថៃបានអញប្រញាប់អញម៉េះ អូយក្រែថែអស់ប្រូអី អើយអញវាយក៏អញគួរតែមើលដែរអញចង់ទៅគៀបមនុស្សស្រីហ្នឹងចាំអញវាយអញភ្លឹមមកអញបានអោបអញបានថើបខ្លះបើអញធ្វើអញ្ចឹងអញមិនបានណា អញឡែគិតតែពីប្រូភ្លេចគិតរឿងអោបតែអីទេចាំអញរកឲ្យឯងមុននោះនោះនោះម្នាក់អោលឿងដងចាំឯងមុនម្ដង អញមុនណា អើ មក ឯង ហេអញពួននេះសិនណាអឺអ្នកនាងអា យើអាចង្ងាយតាមពិតឯងមកពួនអានឹងទេ បងអើលោកធាក់គាត់ចឹង អូអ្នកនាងអាមួយនឹងវាធ្វើស្លាប់ទេវាឲ្យខ្ញុំធាក់ទេមែនតា ខំអើយមិនចឹង អាថោខ្ញុំសុំទោសចាដោយសារតែពួកខ្ញុំអត់មានការងារធ្វើចា អេតណែដល់ថ្នាក់ធ្វើរឿងចឹងចឹងហ៎យ៉ាក់ខ្ញុំស្ដឹងណា អត់អីទេចាមកពីខ្ញុំមានពេកហ្នឹងឃើញពួកខ្ញុំពាក់អាវធំធំអត់ដោយសារខ្ញុំសល់លុយច្រើនពេកអញ្ចឹងសល់ពេលតនេដឹងធ្វើអីខ្ញុំមានតែធ្វើរឿងអញ្ចឹងទៅ អត់មានមកធ្វើអញ្ចឹងទៀតទេណាប៉ះខ្ញុំចិត្តល្អប៉ះគេគេប្តឹងបាត់ទេនេះ មែនហើយហ្នឹងដឹងទៅមិនទៅ ចាប់កុក ចុកគុកហ៎ ចា ក្នុងគុកហ្នឹងមានបាយញ៉ាំអត់ ហើយមិនសួរគេខ្ញុំមិនដឹងខ្ញុំដែរនៅក្នុងកុក អូខ្ញុំស្មានតែអ្នកនាងធ្លាប់នៅក្នុងគុក ឈួត អ្នកនាងខាងខ្ញុំមែន ខាង បើអ្នកនាងខាងមិនម៉ែខ្ញុំប៉ៅអ្នកនាងទៅញ៉ាំអី ម៉េចចង់សល់ជំងឺចិត្តខ្ញុំមែន បាទព្រោះអីខ្ញុំដឹងថាទង្វើមិញគឺខុស អីទេបើដឹងខុសចេះកែខ្លួនចឹងហ៎ ហ្នឹងហើយ តែទៅញ៉ាំអីណាណា នេះញ៉ាំអីនៅអ៊ីតម៉នេះនៅចំមាត់ទន្លេហ្នឹងហ្មង អាចចិត្តហ្នឹងហ៎ ហ្នឹងហើយបរិយាកាសដូចដែលចែអញកំពុងអង្គុយហ្នឹង អូអូហើយនៅណាមានគេខ្លះ អូនៅហ្នឹងហើយមានម្ហូបឆ្ងាញ់ឆ្ងាញ់រហូតដល់200មុខជាងហ៎ អូច្រើនណាស់ ហ្នឹងហើយហើយមិនតែប៉ុណ្ណោះហ่ะតម្លៃសមរម្យហើយម្ហូបសុទ្ធតែឈ្ងុយឆ្ងាញ់រសជាតិគឺ the best ហើយចុងភៅរបស់គេជាង100នាក់អូវ៉ាវបងប្អូនទៅរកហាងនៅណាមានដែលមានម្ហូបរហូតដល់200ជាងមុខឯណោះណាបងប្អូនបាទហើយមានបរិយាកាសស្អាតធំទូលាយហើយជាប់ជាមួយនឹងមាត់ទន្លេទៀតអញ្ចឹងថ្ងៃហ្នឹងផងដែរគឺខ្ញុំចង់ណែនាំបងប្អូនអរគ្នាឲ្យស្គាល់ជាមួយនឹង Eat More កោះនរាណាបងប្អូនបាទសម្រាប់ Eat More កោះនរានេះគឺថាមានភ្ញៀវគាត់ទៅអង្គុយចាំញ៉ាំតាំងពីម៉ោង2ឯណោះនិយាយទៅ the best តែម្ដងហើយអ្វីដែលល្បីជាងគេនោះគឺថាម្ហូបបាទម្ហូបគាត់ពីមួយមុខទៅមួយមុខគឺថាឆ្ងាញ់ហើយយើងអាចរើសបានច្រើនទៀតណាបងប្អូនបាទចុះមានរហូតដល់200មុខជាងបងប្អូនចង់ញ៉ាំមួយណាក៏បានដែរហើយអ្វីដែលពិសេសនោះគឺថាគេផ្ដោតទៅលើមុខម្ហូបខ្មែរណាបងប្អូនបាទម្ហូបខ្មែរមុខម្ហូបអីក៏មានដែរបងប្អូនអាចឃើញក្នុងវីដេអូនេះហើយហើយអ្វីដែលពិសេសនោះគឺថាគ្រឿងទេសខ្មែរទៀតនិយាយទៅគឺថាខ្មែរស្រឡាញ់ខ្មែរខ្មែរគ្រប់គ្រងផលិតផលខ្មែរហើយនៅទីនេះគឺសុទ្ធសឹងតែរបស់ខ្មែរទាំងអស់តែម្ដងវ៉ាវញាក់សាច់តែម្ដងបងប្អូនហើយមិនតែប៉ុណ្ណោះហាសម្រាប់មុខម្ហូបមួយមួយបងប្អូនអាចយកមកធ្វើគ្រឿងក្លែមក៏បានដែរដាក់ជាមួយនឹងឡាប់យាយតិចតិចបងប្អូនឃើញអត់ថាធីមរបស់ខ្ញុំគឺថាជុលកែវគ្នាឈៀលតែម្ដងបងប្អូនបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានមិត្តភ័ក្តិក៏ដូចជាគ្រួសារឬមួយក៏ក្រុមការងារអីគឺកុំភ្លេចនាំទៅកន្លែងហ្នឹងគឺថាយើងមានកន្លែងអង្គុយផ្សេងផ្សេងគ្នាតែម្ដងបងប្អូនចង់អង្គុយលក្ខណៈគ្រួសារក៏បានលក្ខណៈមិត្តភ័ក្តិក៏បានលក្ខណៈពីរនាក់គូសង្សារក៏បាននិយាយទៅគេរៀបចំឲ្យមកស្អាតតែម្ដងហើយមិនតែប៉ុណ្ណោះហាបងប្អូនអាចអង្គុយហើយយើងអាចមើលទៅខាងទន្លេក៏បានដែរហើយបើសិនជាបងប្អូនចង់មើល view 360 degree បងប្អូនអាចឡើងទៅជាន់លើបងប្អូនបាទខាងលើហ្នឹងគឺយើងអាចមើលទៅខាងកោះពេជ្រមើលទៅខាងកោះនរាមើលទៅខាងស្ពានហ្នឹងក៏យើងមើលទៅឃើញស្អាតដែរនិយាយទៅជុំវិញហ្នឹងគឺយើងអាចមើលឃើញទាំងអស់តែម្ដងហើយសម្រាប់កន្លែងចំណតរថយន្តវិញគឺថាធំទូលាយមិនខ្លាចកន្លែងស្ទះទេបងប្អូនបាទចតមកហើយយើងចូលញ៉ាំយ៉ាងស្រួលតែម្ដងហើយអ្វីដែលពិសេសនោះបងប្អូនដឹងអត់គឺថាចុងភៅនេះទីនេះមានរហូតដល់ជាង100នាក់ឯណោះ។ វ៉ាវកប់សេរីតែម្ដងហើយសម្រាប់បុគ្គលិកគេគឺថារុះរាយរាក់ទាក់តែម្ដងហើយសម្រាប់ម្ហូបវិញណាមានតម្លៃសមរម្យរសជាតិឆ្ងាញ់ហើយបងប្អូនមកលក្ខណៈគ្រួសារក្រុមការងារមិត្តភក្តិអីគឺថាត្រូវតែម្ដងអញ្ចឹងបងប្អូននៅចាំដល់ណាទៀតបើសិនជាបងប្អូនចង់បានបរិយាកាសដែលល្អម្ហូបធូរថ្លៃហើយមានច្រើនមុខអញ្ចឹងគឺបងប្អូនកុំភ្លេចណា Eat More កោះនរាគឺថា the best តែម្ដងហើយបងប្អូនអាចធ្វើការកក់តុតាមរយៈ page នៅខាងក្រោមនេះណាបងប្អូន។